កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអហើយនេះតាតាសុំអីមិនបានទេបានតាមកអង្គុយមកចាំនាងអស្ចារ្យណាស់ណោះនេះនាងឌឺខ្ញុំពេញសៀមរាបទៅហើយឥឡូវនេះហៅអាមួយនោះមកខ្ញុំពេញទៀតហ៎បានហើយយើងបែកគ្នាតែម្ដងទៅបែកគ្នាចុះនេះបងកំពុងនិយាយពីអីហ្នឹងពិតជាប្រកែសម្ដែងខ្លាំងណាស់មុននេះនិយាយទូរស័ព្ទជាមួយអ្នកណាគេនៅមិនទាន់ដាច់ចិត្តពីអាជប៉ុននោះទៀតមែនទេហាមែនអូននិយាយមែនតែដូចបងគិតទីបើមិនជឿសួរលោកតាទេបានហើយមិនចាំបាច់យល់ថាមកពាក់ព័ន្ធទេនេះគឺជារឿងរបស់យើងទាំងពីរនាក់ឲ្យអូនធ្វើម៉េចតែបងឈប់គិតថាអូនក្បត់នឹងបងអូននឹងគេគ្រាន់តែជាមិត្តនឹងគ្នាទេមិត្តភក្តិចុះបងអូនមិនតាក់ទងជាមួយនឹងគេមិនបានទេមិត្តភក្តិរបស់អូនមួយកំណោយ៉ាងម៉េចបើអត់គេមួយមិនបានទេឈប់អត់បានទេហេតុអីក៏ឈប់មិនបានព្រោះគ្មានហេតុផលបើរាប់អានជាមួយនឹងគេដើម្បីយើងទៅពីអ្នកល្អកកនេះតើរាប់អានជាមួយនឹងគេដើម្បីធ្វើអ្វីទៀតបងចេះសួរអូនបានល្អអូនសួរវិញពេលនេះនៅចំពោះមុខលោកតាល្អណាស់ទេមិនដាច់ចូលមកបងផ្លែផ្កាអូនថាអូនមករកបងពេលមករកបងហើយបងក៏ថាអូនមកពីឃើញផ្ទះធំទៅនំខ្ពស់បានខ្ញុំអត់និយាយលេងទេចឹងបែកគ្នាទេល្អអន្តាបាយក៏បាយទៅអរគុណលោកតាអ្វីដែលលោកតាមានប្រសាសន៍ខ្ញុំទទួលបានទាំងអស់តែចៃប្រហែលជាគ្មានសំណាងបានលោកតាល្អដូចជាលោកតាទេអញ្ចឹងចៃលាទៅសិនហើយលោកតាបានហើយឆាប់ចេញទៅចេញពីផ្ទះរបស់ខ្ញុំភ្លាមឆាប់ចេញទៅលឿនតាទៅសិនហើយណាលោកតាលោកតាអ
តអីក៏គ្មានអ្នកណាគេយល់ចិត្តខ្ញុំខ្ញុំមិនបានក្បត់នឹងអ្នកណាទេព្រះពីផៃផាន់បកកាត់ឆ្លងមកជប់ជ្រៅចង់ស្រលអែនទៅអែនតន់ទៅតាខ្ញុំហេរ៉ាហេតុអីក៏នឹងជុំនាងជុតទៅភ្នែកសិនទៅណាមកទៅជាមួយបងអរគុណហើយដែលយកចិត្តទុកដាក់នឹងខ្ញុំកាត់ចិត្តខ្លះទៅមកទៅជាមួយបងនាងទៅចុះនាងហ៊ានក្បត់នៅចំពោះមុខយើងផងនាងទៅចុះយើងមិនសោកស្ដាយជាមួយនឹងនាងទៀតទេចៅយកឯកសារនេះទៅពិនិត្យទៅក្រែងលោកមានចំណុចខ្វះខាតត្រង់ណាណានេះគឺតែខ្ញុំមិនចេះអីមែនមិនចេះត្រូវការពិនិត្យបែបនេះណាមើលលោកតានឹងក្រុមហ៊ុនផ្សេងទេហេតុអីក៏មកជិតជ្រែកក្រុមហ៊ុននេះតើក្រុមហ៊ុននេះជាក្រុមហ៊ុនឪពុករបស់ឯងដែលជាកូនតាដូច្នេះហើយតាមានសិទ្ធិជិតជ្រែកចាំពីដែលវ៉ាន់ដេតគេបានស្រួលបួលឡើងវិញយើងនឹងឲ្យគេមើលការងារនេះបន្តទៀតតែតាប៉ាប្រកបក្រុមហ៊ុននេះឲ្យខ្ញុំហើយបងប្រុសលោកតាឲ្យខ្ញុំមកនេះមកមើលឯកសារថាតើវាត្រូវទៅតាមផ្លូវច្បាប់ដែរឬក៏អត់បើខ្ញុំគ្រាន់តែមកមើលឯកសារវាគ្មានអ្វីខុសឆ្គងទេហើយខ្ញុំក៏មិនបានជ្រៀតជ្រែកនឹងរឿងរបស់បងដែរលោកកៃតាំងពីថ្ងៃបានគ្នាជាមួយស្រីនោះឯងមានចិត្តដណ្ដើមទ្រព្យសម្បត្តិជាមួយបងហើយមែនទេ